ជំរាបសួរអ្នកទាំងអស់គ្នាឥឡូវនេះខ្ញុំនឹងបញ្ញើអ្នកទាំងអស់គ្នាសរសេរអក្សរមកមើលយើងត្រូវប្រើដៃឆ្វេងនិងស្ដាំដាក់ឡើងលើតើអ្នកត្រៀមរួចហើយនៅអូខេអសមជំរាបទាំងអស់គ្នាធ្វើតាមខ្ញុំ3ដងទី1អសមB A SA MO T BAY A SA MO អរគុណអ្នកទាំងអស់គ្នាដែលបានមកមើលវីដេអូឃ្លីបនេះសូសូ